បានចង់ដេញកូនអាយុ13ឆ្នាំចេញពីបន្ទប់ជួខណៈដែលឪពុកបង្កើតរកឃើញវិជ្ជមានកូវីដ19ឧបត្ថម្ភការវិធិដោយញ៉ាំទឹកដោះកូន AD មួយថ្ងៃមួយដងជាមួយខួរក្បាលធ្វើឲ្យកុមារឆ្លាតໄວ លោកប្រុសម្នាក់មានអាយុ13ឆ្នាំត្រូវបានមាតាយចុងអព្រៃដេញចេញពីបន្តពូជคณะដែលអពុកបង្កើតត្រូវបានតែយកសំណាក់រកឃើញវិជាមានកូវីដ -19 ហើយត្រូវបានក្រុមគ្រូពេទ្យដឹកយកទៅព្យាបាលដោយបន្សាទុកគូនប្រុសនៅជាមួយនឹងមាតាយចុងហេតុការណ៍នេះបានបង្កការភ្ញាក់ផ្អើល lang ការពេលវេលាម៉ោង12:30នាទីរស្សីានៅថ្ងៃទី16ខែសីហាឆ្នាំ2021នៅចំណុចផ្លូវសម្ដេចជាស៊ីមក្នុងភូមិប្រែកលៀបក្នុងសង្កាត់ប្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបើតាមប្រភព ព័ត៌មានលោកមេបញ្ជាការរងកងរាជអាវុធខណ្ឌជ្រោយចង្វាបានឲ្យដឹងថាក្មេងប្រុសរូបនេះមានឈ្មោះផលលៀបអាយុ13ឆ្នាំមានឪពុកឈ្មោះគៀតផលលីដែលមានវិជ្ជមានកូវីដ -19 ស្នាក់នៅបន្ទប់ជួរនៅកន្លែងបတ်ខ្ទប់យកសំណាក់ខាងលើចំណែកឯស្ត្រីជាម្តាយចុងពលបានស្គាល់អត្តសញ្ញាណនោះទេលោកមេបញ្ជាការរងកងរាជអាវុធខណ្ឌជ្រោយចង្វាបានឲ្យដឹងថាបន្ទាប់ពីត្រូវម្តាយចុងបណ្ឌិតចិញ្ចឹមលោកក៏បានឲ្យទូរស័ព្ទដៃមួយគ្រឿងនិងបានដឹកយកទៅបរិយារងរឿងដើម្បីប្រកោឲ្យ អាជ្ញាធរខណ្ឌចាក់ចែងរកកម្លាំងស្នងការនៅឲ្យក្មេងធ្វើចតាល័យស័ក្តិផងដែរសូមជម្រាបផងដែរថាអាជ្ញាធរខណ្ឌជ្រោយចង្វារបានសង្កាត់ប្រេកលៀបនៅថ្ងៃទី16ខែសីហាឆ្នាំ2021បានបិទគប់កំណត់ភ្លៅសម្ដេចជីស៊ីមនិងផ្សារប្រេកស្វិតដើម្បីយកសំណាក់បន្ទោបពីឪពុកក្មេងប្រខ寒លើត្រូវបានក្រុមគ្រូពេទ្យរកឃើញវិជ្ជមានកូវីដ19ហើយកូនប្រុសគឺអវិជ្ជមាន